បើនិយាយទៅអូនឯងមកគ្មានបងធ្វើសង្សារគឺជីវិតស្មើសូន្យបងសង្សារបងឯងអីក៏ចិត្តចង្អៀតម៉េះគ្រាន់តែបងឯងនៅសង្សារចាស់សោះក៏ខឹងដែរជម្រាបសួរអ្នកនឹងពេញអញ្ចឹងអង្គុយខាងនេះត្រឹមតែជាអ្នកគ្រប់គ្រងនៅទីនេះសោះហ៊ានមកអាកាសជំនួសតកែទៀតឆាប់ទៅហៅតកែមកជួបយើងពិតជាមកក្រាស់គ្មានពីរមែនគេដេញប៉ុណ្ណឹងហើយនៅតែមិនចាញ់ទៀតអូបងសង្សារចាស់មកឯងតាមែនតាអូនសុខសប្បាយអត់ហើយធ្វើអីណាបងចាំបាច់សួរគ្រាន់តែមើលក៏ដឹងថាអ្នករើសសម្រាមដែរចាខ្ញុំមកនេះគឺដើម្បីមករើសសម្រាមឃើញអត់អូនថាអីចេះខុសការនៅរៀនរៀនពូកែដែរមិនក៏ធ្លាក់ខ្លួនដល់ថ្នាក់ហ្នឹងឬក៏ដោយសារតែបងឯងសុំបែកទៅធ្លាក់ខ្លួនអញ្ចឹងអូនអូនឯងនិយាយត្រូវអាចថាអញ្ចឹងក៏ថាបានព្រោះការស្រឡាញ់បងខ្លាំងពេលបងសុំបែកមួយថ្ងៃមួយថ្ងៃឃើញតែយំហើយសុំបងត្រូវគ្នាវិញតែបងមិនព្រមអញ្ចឹងគឺបែបហ្នឹងហើយអាសៀវគ្នាមានអារម្មណ៍ថាពិតជាអត់ហែងណាស់ហាពិតមែនហើយពីមុនណាខ្ញុំពិតជាពិបាកចិត្តមែនប៉ុន្តែហើយណាខ្ញុំក៏បានស្គាល់ចរិតមនុស្សថាបែបណាដែរថាមនុស្សបែបណាដែលគួរទុកចិត្តហើយមនុស្សបែបណាដែលមិនគួរទុកចិត្តចេះនិយាយលួងខ្លួនឯងទៀតធ្លាក់ខ្លួនមករើសសម្រាមហើយនៅនិយាយធ្វើឡយទៀតគិតថាយើងជឿមែនបើនិយាយទៅអូនឯងមកគ្មានបងធ្វើសង្សារគឺជីវិតស្មើសូន្យបាយគ្នា2ឆ្នាំហើយមិនក៏ដឹងរឿងខ្ញុំច្បាស់ម៉េះកុំប្រាប់ថាមិនតន់ដាច់ចិត្តពីខ្ញុំបាននិយាយមកធ្វើដូចដឹងរឿងខ្ញុំច្បាស់ដល់ហើយបងឯងតាមដានវាមែនបណ្ដឹងរឿងវាច្រើនម៉េះអូនបងឯងទៅស្ដាប់សំដីញញុំទៅស្អីវាមានស្អីឲ្យបងតាមដាននាងឯងអីក៏អក្រក់ម៉េះមកញញុំឲ្យសង្សារគេឆ្លុះគ្នាបងខ្ញុំដឹងថាបងនៅនឹកខ្ញុំប៉ុន្តែបងកាត់ចិត្តទៅព្រោះបងមានអ្នកថ្មីហើយកុំធ្វើបាត់ចិត្តនាងអីអាណិតនាងផងព្រោះខ្ញុំមើលទៅនាងដូចជាស្រឡាញ់បងខ្លាំងណាស់បងបងឯងនៅស្រឡាញ់វាទេមែនលីអីអូនទៅស្ដាប់វាទៅអីវាចេះតែនិយាយទៅអូនឯងមើលវាមានអីឲ្យបងស្នោះបើប្រៀបធៀបណៃជាមួយវាវិញដូចអាចឆ្កែនឹងស្កាគេអញ្ចឹងខ្លួនរហាមទេតាត្រឹកស្ដីឲ្យគេឆ្លោះគ្នានឹងប្រកែណាស់បងសង្សារបងឯងអីក៏ចិត្តចង្អៀតម៉េះគ្រាន់តែបងឯងនៅសង្សារចាស់សោះក៏ខឹងដែរយើងមិនមែនចិត្តចង្អៀតដូចនាងឯងនិយាយទេហើយយើងក៏ជឿលើសង្សារយើងដែរព្រោះនាងឯងគ្មានអ្វីល្អទេគ្រាន់តែជាស្រីដែលសង្ស័យយើងបោះបង់ចោលហើយខ្លាចជាអ្នករើសសម្រាប់ប៉ុណ្ណោះអូចេះកែចរិតលឿនម៉េះបើចេះកែចរិតអញ្ចឹងគួរតែកែចរិតអាដាទៅគេអាដាឈ្នេះនេះគេនឹងចាញ់ហើយយកពេលទៅគិតខ្លួនឯងឲ្យល្អសិនតើម៉េចនាងឯងចង់ថាយើងមែនអូនមានរឿងអីហ្នឹងអូឆាតអីមករើអីអូកុំប្រាប់ថាអាល្ងងនេះជាសង្ស័យអ្នឯងណាពីមុនជាសង្ស័យមិនតែឥឡូវគាត់ជាប្តីរបស់ខ្ញុំគិតទៅគួរចង់សោយដែរខ្លួនជាស្រីស្អាតរៀនពូកែដែរតែពេលបែកពីបងទៅរងតែបរិលល្អម្នាក់ធ្វើជាប្តីមិនបានបែកជាងមកយកអាល្ងងនេះធ្វើជាប្តីអានេះមិនត្រឹមតែល្ងងទេសំបីតែនិយាយមិនច្បាស់ផងឬក៏បែកពីបងទៅគ្មានអ្នកណាយកបានមកយកវាពីអ្នកប្តីប្រពន្ធដែលរើសសម្រាមសោះនិយាយមកធ្វើដោយខ្លួនឯងអស្ចារ្យណាស់អញ្ចឹងទោះបីជាគាត់ល្ងងតែគាត់ក៏ជាមនុស្សល្អដែរមិនមែនដោយបងឯងក៏ទឿហើយចរិតអាត្មានិយមនោះទេឆាតពីមុនយើងសរសើរឯងថាឯងឆ្លាតពូកែតែកំពិតទៅឯងឆ្លាតតែខាងរៀនទេតែសលធម៌ក្នុងការនិយាយមិនស្មើអ្នកសុំទានផងតែយ៉ាងណាក៏យើងអរគុណឯងដែរដែលបានបោះបង់មនុស្សស្រីល្អឲ្យមកយើងអាម៉ាក់ឯងគិតតែខ្លួនឯងអស់ចានហើយបើ
ស់មែនថាពួកយើងជាអ្នករឿងសម្រាប់យើងឃើញផ្ទាល់នឹងភ្នែកហើយនៅព្រឹងប្រកែកទៀតមិនគិតថាខ្លួនឯងជាប្រធានក្រុមហ៊ុនមែនតាមយើងមើលទៅពួកឯងត្រឹមតែជាអ្នកអនាម័យនៅភោជនីយដ្ឋាននេះទេថ្ងៃនេះយើងមកសម្ភាសការងារនៅទីនេះចាំមើលពេលយើងបានធ្វើការនៅទីនេះពួកឯងយើងនឹងលេងឲ្យសប្បាយម្ដងថាម៉េចមកដាក់ពីធ្វើការនៅទីនេះមនុស្សដូចបងគិតថាគេយកមែនពីមុនបងគ្រាន់តែជាមនុស្សរឹងក្បាលមានះតែប៉ុណ្ណោះហើយឥឡូវចេះមើលងាយគេទៀតហើយមកដាក់ពីធ្វើការនៅទីនេះទៀតនឹងឯងកុំមកនិយាយធ្វើល្អនោះនិយាយមកធ្វើដោយខ្លួនឯងជាម្ចាស់នៅទីនេះអញ្ចឹងចាំមើលបន្តិចទៀតនឹងដឹងគ្នាហើយអូនមិនបាច់និយាយជាមួយពូវាទេចាំយើងបានធ្វើការនៅទីនេះចាំយើងជម្រាបអញ្ជើញតាមក្រោយតើអូនបងនិយាយត្រូវណាតំណាងហើយដែលខ្ញុំបាច់ពីគេខំអីខ្ញុំមិនដឹងក្រុមគ្នាចិត្តយ៉ាងណាទេមកអូនយើងមិនអាចគិតទេមកយើងទៅជ្រាបសួរអ្នកនឹងពេញអញ្ជើញអង្គុយខាងនេះអ្នកទាំងពីរត្រូវការកំងអីដែរយើងមិនមកហូបអីទេឆាប់ហៅតកែមកជួបយើងអត់ទោសអ្នកទាំងពីរអ្នកទាំងពីរមានការអីដែរខ្ញុំនឹងទៅហៅអ្នកគ្រប់គ្រងឲ្យមកជួបលឺយើងនិយាយអត់ប្រាប់ថាហៅតកែមកជួបយើងនឹងសួរច្រើនមែនអ្នកទាំងពីរប្រាប់ខ្ញុំមកថាអ្នកទាំងពីរមានការអីដែរងាយស្រួលខ្ញុំទៅហៅអ្នកគ្រប់គ្រងថាអ្នកទាំងពីរមានធរៈអីតកែនៅទីនេះក៏មិនដល់ឲ្យបុគ្គលិករឹងក្បាលម៉េះយើងប្រាប់ឲ្យទៅហៅតកែមិនមែនឲ្យទៅហៅអ្នកគ្រប់គ្រងទេស្ដាប់បានអត់សុំទោសខ្ញុំមានសិទ្ធប្រាប់តែអ្នកគ្រប់គ្រងទេតែអ្នកគ្រប់គ្រងទៅមានសិទ្ធទៅជួបតកែយល់ពិតជារឹងក្បាលមែនឆាប់ថៅអ្នកគ្រប់គ្រងមកចាំមើលយើងបានធ្វើមែននៅទីនេះយើងនឹងដកអាបុគ្គលិកណារឹងក្បាលចេញអស់អ្នកនាងអ្នកប្រុសបុគ្គលិកដែលមកសម្ភាសឥឡូវពួកគេបានមកដល់ហើយបងឲ្យពួកគេទៅវិញទៅប្រាប់ថាកន្លែងយើងមិនត្រូវការមនុស្សដូចពួកគេទេអ្នកនាងហេតុអីទៅមិនទាន់បានសម្ភាសពួកគេផងពួកគេខំមកពីភ្នំពេញបងទៅប្រាប់ពួកគេតាមនឹងទៅថាតកែនៅទីនេះហើយមិនត្រូវការពួកគេទេចាអ្នកនាងអូនអត់ទៅជួបពួកគេឲ្យពួកគេដឹងខ្លួនខ្លះទេបងមិនបាច់ទៅជួបទេមនុស្សប្រភេទហ្នឹងទៅជួបអត់ទៅប្រយោជន៍និយាយនាំទៅហត់មាត់ហ្នឹងប្រពន្ធរបស់បងពិតជាចិត្តត្រជាក់ដូចទឹកមែនបងអត់សរសើរមិនបានបងឯងក៏អញ្ចឹងដែរប្រកែសម្ដីផ្អែមណាសួស្ដីអ្នកទាំងពីរនាងជាអ្នកគ្រប់គ្រងនៅទីនេះមែនមែនហើយខ្ញុំជាអ្នកគ្រប់គ្រងនៅទីនេះអញ្ចឹងឆាប់ទៅហៅតកែមកយើងគ្មានការអត់ធ្មត់ច្រើនទេសុំទោសអ្នកទាំងពីរសូមអញ្ជើញទៅវិញចុះលោកតកែមិនត្រូវការអ្នកទាំងពីរធ្វើការទេត្រឹមតែជាអ្នកគ្រប់គ្រងនៅទីនេះសោះហ៊ានមកអាកាសជំនួសតកែទៀតឆាប់ទៅហៅតកែមកជួបយើងពួកឯងនេះពិតជាលែងចង់ធ្វើការនៅទីនេះហើយហ៊ានដេញយើងចេញផងឆាប់ទៅហៅតកែចេញមកអ្នកទាំងពីរជារឹងអញ្ចឹងតាបានអ្នកនាងនិងលោកប្រុសមិនចង់ជួបពួកគាត់ដូចជាដឹងមុនអញ្ចឹងខ្ញុំមិនបានអាកាសដល់ខ្លួនឯងទេគឺលោកថៅកែជាអ្នកប្រាប់ឲ្យខ្ញុំមកប្រាប់អ្នកទាំងពីរទៅវិញទៅលោកថៅកែមិនត្រូវការមនុស្សបែបហ្នឹងទេពួកនាងត្រឹមតែជាកូនចៅគេទេពួកនាងដឹងថាយើងមកទីនេះមានតួនាទីជាវ័យអត់មិនថាអ្នកទាំងពីរជាអ្នកណាឋានៈជាវ័យនៅទីនេះខ្ញុំស្ដាប់តែតាមមេរបស់ខ្ញុំទេសូមអញ្ជើញកុំឲ្យខ្ញុំហៅសិនអសោកពួកឯងពិតជាថ្លើមធំណាស់ថ្ងៃនេះយើងនឹងឲ្យថៅកែដេញពួកឯងចេះអស់ចង់តាំងខ្លួនធ្វើថៅកែឲ្យមិនដេញយើងចាញ់ផងហ៎យើងនឹងឲ្យពួកនាងដឹងខ្លួនសូមអញ្ជើញអ្នកទាំងពីរចេញនៅទីនេះមិនស្វាគមន៍អ្នកទាំងពីរទេយើងមិនទៅជាមើលពួកឯងហ៊ានធ្វើអីយើងហើយពេលដែលយើងបានជួបតកែពួកឯងនឹងដឹងគ្នាហើយអ្នកទាំងពីរនិយាយតាមស្រួលមិនចេញអញ្ចឹងខ្ញុំមានតែធ្វើតាមច្បាប់ការងារហើយសន្និសិទបាទប្រធានក្រុមមានការងារអីឲ្យខ្ញុំធ្វើចាំអញ្ជើញភ្ញៀវពីរអ្នកនេះចេញទៅបាទប្រធានក្រុមសូមអញ្ជើញអ្នកទាំងពីរ
ចាំថយចេញទៅកុំក្បាយយើងសូមអ្នកទាំងពីរចេះទៅតាមស្រួលទៅកុំឲ្យខ្ញុំប្រើទូនាទីដេញអ្នកទាំងពីរអីយើងប្រាប់ហើយតែយើងមិនទៅពុតជាមុខក្រាស់គ្មានពីរមែនគេដេញប៉ុណ្ណឹងហើយនៅតែមិនចាញ់ទៀតពីអ្នកឯងមុខក្រាស់ណាអារឿងអក្រក់អក្រក់ពីអ្នកឯងចេះទាំងអស់ពួកអរហាមឯងចូលមកធ្វើស្អីបានមកជុំគ្នាល្អណាស់ណោះចាំមើលតកែមកនឹងដេញក្បាលពួកឯងចោលទាំងអស់សូមអ្នកទាំងពីរនិយាយគោរពតកែខ្ញុំខ្លះផងកុំឲ្យខ្ញុំប្រើច្បាប់ការងារពួកឯងព្រឺគ្នាបានល្អណាស់ណោះចង់ប្រើកម្លាំងបាយដែរយើងផងហ៊ានទៅប៉ះយើងបន្តិចភោជនីយដ្ឋាននេះនឹងត្រូវបិទទ្វារតែបើមនុស្សមកក្រាស់ដេញមិនចាញ់ដូចជាពួកឯងយើងក៏អាចហៅប៉ូលីសមកបានដែរបងជិញខលហៅប៉ូលីសឲ្យដេញពួកគេចេញទៅចាអ្នកនាងធ្វើម៉េចអូនសៀវអូនឯងពុជាតកែនៅទីនេះមែនយើងគ្មានពេលលេងសើចជាមួយពួកឯងទេខាងយើងត្រូវការទទួលភ្ញៀវផ្សេងផ្សេងទៀតថាម៉េចអាសៀវឯងពុជាតកែនៅទីនេះមែនអើគ្នាសុំទោសផងគ្នាគ្មានចេតនាទេមិនមែនហើយអាសៀវយើងឆ្លប់ជាសង្សារនឹងគ្នាឲ្យបងសុំទោសផងឆាប់លេងដែរខ្ញុំទៅកុំមកប៉ះខ្ញុំអូនសៀវឲ្យបងធ្វើការនៅទីនេះទៅបងរំពឹងថាបានធ្វើការនៅទីនេះហើយប្រាប់ថាលេងដែរខ្ញុំស្ដាប់បានអត់លេងឆាប់ចេញទៅកុំឲ្យយើងទ្រាំបានអាណាយើងធ្លាប់ជាមួយភ័ណ្ឌគ្នាប្រហែលគ្នាធ្វើការនៅនឹងទៅចរិតប្រែប្រួលប្រព័ន្ធដឺក្រេមែនមិនខ្លាំងទៀតទៅដោយសារតែខ្ញុំមិនដឹងឋានៈនឹងសៀវហួរជាតកែនៅទីនេះទុកខ្ញុំធ្វើអញ្ចឹងប៉ុន្មានហើយយើងមិនដឹងថាសៀវនឹងអ្នកជាតកែនៅទីនេះទេចរិតដូចអ្នកទាំងពីរកន្លែងខ្ញុំមិនត្រូវការទេឆាប់ចេញទៅបងសៃអញ្ជើញភ្ញៀវចេញសូមអញ្ជើញយើងទៅក៏បានដែរគាត់ថាមានពូជនីឋានប៉ុណ្ណឹងអស្ចារ្យណាស់មែនពួកយើងពូកែអញ្ចឹងហើយមិនខ្វះទេការងារដែលត្រូវការពួកយើងពូកែតើខ្ញុំគិតពូកែដូចអ្នកទាំងពីរទៅសុំការងារកន្លែងណាក៏គេមិនត្រូវការដែរឲ្យខ្ញុំសុំទោសដែលរំខានដល់អ្នកនាងនិងលោកប្រុសបងជីងមិនអីទេមនុស្សបែបហ្នឹងណាមនុស្សធម្មតានិយាយមិនឆ្នះគេទេអ្នកទាំងអស់គ្នាត្រូវចាំថាអ្នកដែលមានចំណេះដឹងខ្សោយគេអាចយកទៅបណ្ដំបណ្ដាបានប៉ុន្តែអ្នកដែលចរិតមិនកើតទោះបីជាពូកែប៉ុណ្ណាក៏គេមិនត្រូវការដែរចាអ្នកនាងខ្ញុំនឹងចាំទុកនាងគ្នាទៅធ្វើការចោះតោះអូនយំទៅ